ផ្លិចបាក់ដែរណាចូលមកឡាននេះធំឡាននេះចង់ធំជាងអ្នកលេងទេឡាននេះអូម៉ាយអូអាចាក់ដីធំអើយណែអឺអាចាក់ដីធំអើយធំម៉ាយអើយអាចាក់ដីធំម៉ាអត់ទៅលេងអត់ទៅលេងមួយទៅលេងមួយលេងមួយបងទេទៅអុនសាអត់ទៅឡាំអុនសាតែទៅលេងលេងអុនបាត់អត់ថតមកលឺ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 តំញញញញអើលេងកំជ្រួលគ្នាលេងកំជ្រួលគ្នាអូម៉ាអើអាចាក់ដីធំមកវើយចុះធំជាងអ្នកលេងទៀតអ្នកលេងអ្នកលេងលើកឡានចង់រួយអ្នកលេងអូម៉ាអើអត់ធំមកអើយបើនំបត់ទូចាតាបងធំហ្មងមើលឡានបងធំនេះអូម៉ានេះធំមកដាក់ដីម្ដងមកគ្រប់ដោយនេះខ្ញុំអូម៉ាអើយទូទូទូអូម៉ាអត់ទៅយកអីតោះយកដីកូនយកដីអើយកដៃតោះយកដៃដាក់វាមកលើមកដាក់ឲ្យដឹកយកគ្នានេះមើលអាម៉ោបលាអញអស់ហាននេះ